សម្រាប់របស់ហ្នឹងគេវាយអាពួកអង្គរៈគាត់ទៅបច្រោអាទឹកស្អុយលូទឹកស្អុយអស់ប្រហែលនេះចាប់បានបាញ់គេសម្លាប់អស់ប្រហែលនេះជីវិតមនុស្សមកជីវិតខ្មែរឡាយផាត់ពីរណោទេសហគមន៍ក៏ប៉ុណ្ណាឥឡូវយើងចូលមកសាច់រឿងដែលយើងចង់និយាយនេះពីរឿងរដ្ឋបាលហើយក៏រំលឹកដល់អនុស្រីបងប្អូនគ្រិស្តបរិស័ទអ្នកខាងដំណងគ្រិស្តបរិស័ទគ្រប់ប្រដាប់ថាជាទីមេត្រីហើយនេះខ្ញុំពិតជាមានការរៀនរីដល់បានការបាល់ប្រមាណអនុវត្តនៃការសន្យារបស់ខ្លួនតែមានចំនួនប្រចាំឆ្នាំតាំងពីឆ្នាំ2016និងឆ្នាំ2017កន្លងទៅនៅខែសីហាឆ្នាំ2017យើងក៏បានរំលឹកថានៅចំនួនលើកក្រោយយើងត្រូវមានការជួបជុំដើម្បីទទួលទានអាហារជាមួយគ្នាថ្ងៃនេះក្នុងនាមជានាយករដ្ឋមន្ត្រីនៃរាជរដ្ឋាភិបាលនៃព្រះរាជាណាចក្រកម្ពុជាខ្ញុំពិតជាមានការរីករាយដោយទទួលនៅបានអនុការជួបពីគណៈបងប្អូនគ្រូអាចារ្យដែលគឺមានចំនួននៅក្នុងទីនេះខ្ញុំពិតជានៅចង់ចាំបានថាអ្វីដែលយើងបានជួបគ្នាក្នុងទីឆ្នាំកន្លងទៅទៅនោះមានផ្លូវទៅជំនួយដល់ប្រជាជនក្រៅផ្លូវវិញបន្តែមុនរឿងដល់បញ្ហានោះអនុញ្ញាតឲ្យខ្ញុំគប់យកឱកាសសម្ដែងនៃការតបតាមចំពោះការប្រកបប្រែប្រែទាំងអស់របស់គ្រឹះបរិស័ទទាំងអង្គការនៅក្នុងព្រះរាជាណាចក្រកម្ពុជារបស់យើងតែក្នុងរយៈពេលមួយឆ្នាំកន្លងផុតទៅនេះអូខេស្ដាប់បងប្អូនខ្លះបានដឹងបានស្ដាប់ហើយឬនឹងហើយប៉ុន្តែយប់នេះត្រូវរៀនជាមួយគ្នានៅត្រង់កាពីរ៉ូមចំពោះ13រ៉ូមចំពោះ13ណាដល់អានមកខ2ហើយចាំយើងមើលត្រង់នេះទៀតចូលឲ្យគ្រប់ទាំងមនុស្សចុះចូលនឹងរាជការត្បិតគ្មានអំណាចណាទេលើកតែមកពីព្រះគឺព្រះទ្រង់បានតាំងពួកលោកទាំងនោះឲ្យមានអំណាចបានជាអ្នកណាដែលតាំងខ្លួនទាស់នឹងអំណាចនោះគឺទាស់នឹងបញ្ញត្តិនៃព្រះដែរហើយអស់អ្នកណាដែលទាស់ទៅទឹងនោះនឹងត្រូវទាស់ជាមិនខានអូខេតាំងរឿងនឹងចាស់ហើយហើយយើងនឹងរៀនជាមួយគ្នារឿងហ្នឹងហើយនេះជាអើយមេរៀនមួយដែលខ្ញុំដោនឡូតមកក្នុងអ៊ីនធឺណិតហ្នឹងទេអត់មានសំខាន់អត់មានលក្ខអត់មានលៀមអីទេរមមើលឃើញទៅណាហើយ zoom ចូលឃើញឈ្មោះគេទីទៅណាតបនឹងវាចំណងជឿថាអញ្ចឹងណាឈ្មោះបកគេណាអូខេ zoom out ទៅវិញទៅហើយយើងមើលច្រើនទៀតមិនមែនបោះតែមួយទេយើងមើលបោះអ្នកដទៃទៀត zoom មកឃើញ Bible commentary យើងឃើញមានអឺ Greek dictionary មាន Word study មានអីទាំងអស់ណាឥឡូវចាប់អារម្មណ៍ពីរឿងបងប្អូនរួមជំនឿឥឡូវនេះវាសម័យ Facebook សម័យ YouTube ហើយឃើញម្នាក់ស្ទើរជាអ្នកប្រាជ្ញពីអស់ហើយណាអ្នកចេះហ่ะបង្ហាញច្បាស់មើលខកពីជាខ្មែរហ្នឹងមិនថាមើលស្រាលឲ្យខ្មែរទេមើលអង់គ្លេសក៏តាមទីទៀតតាមនិយាយតចូលទៅហ្នឹងគាត់មើលតែគាត់បញ្យល់គាត់ចេះបកប្រែគាត់ចេះហើយតែអស់លោកអ្នកចេះក្បួនបកប្រែគម្ពីរទៅ
biblical exegesis. Yeah, it's a great grammar, great. Yeah, who studied it? Yeah, proud concordant and commodang. My Bible dictionary. I think I like it, but I did check now. I know that they find your hair. Not the Pope Protestant, the first time, could you? Need find your hair in Protestant. I came up with it today. All those Protestant are they? I get Protestant. Job I came in Protestant, Catholic, you know. They said, flying sun reptile was something like New York. Put that. ចាំ ទី ឆ្លើយ តប នឹង ការ របស់ គាត់ ដូច្នេះ ស្ដាប់ គាត់ ខ្ញុំ នឹង បក ស្រាយ បច្ចេកយោបល់ ខ្លះ រឿង សេចក្តី ថ្លែងការណ៍ របស់ គាត់ ហ្នឹង 13 ចំណុច ហ្នឹង នៅ កោះ ពេជ្រ ហ្នឹង ណា ពាក់ ធំ ទី នៅ ក្នុង ការ អភិវឌ្ឍ ហើយ យើង នឹង មើល មេរៀន ទាំង អស់ ហ្នឹង ហើយ កំពឹង ទៅ លើ កាពី ខ្មែរ មួយ មុខ កំពឹង ទៅ កាពី អង់គ្លេស មួយ មួយ មុខមើលកំពីតាមពិសាដែរខ្មែរបកប្រែថារិឆការស្អីគេរិឆការអូខេណាប្រយ័ត្នអំណាចអំណាចនឹងអំណាចនៅណាអូខេខ្ញុំបានសិក្សាមួយចំនួនដែរចំណាយច្រើនម៉ោងដែរណាហើយនឹងទៅតទៀតមើល Bible commentary របស់ Matthew Henry មួយទៀតរបស់ Seventh Day Adventist របស់John MacArthur, Biker Dictionary, International Bible. I can learn it by her, by Anglican, Bishop of Anglican. Where I can call up Bacon, you know, Bagmer, God, the Kippin, you learn. When time one of Joe the dog, Bagmer commentary, none, you start the pits. You move pits. My men may be sack my day, my men be sack on the day, my men be sack down. But one point, John Yam វាផ្អែមដើមអំពើអាផ្អែមគល់ផ្អែមដូចគ្នាដែររៀនកូពីចង់បានប្រភពដើមស្រុកខ្មែរគេអូតគេថាជីន origin ជីនឡាជីនអាលោកល្អមែនរបស់កូពីឯងនេះលកាវ៉ែនតាប្រដាប់ប្រដាអីយើងចង់បានអាជីនស្រុកខ្មែរគេជីនអូខេនេះតែការតែយើងត្រូវធ្វើមិនដឹងប្រមាណដងទៀតមករៀនចប់កន្លែងហ្នឹងឥឡូវយកចិត្តទុកដាក់ស្ដាប់សម្ដេចមិនសែនហើយយើងខ្ញុំនឹងចែកចាយខុសតែជួយត្រូវទៅដែរតាមហ្នឹងទៅសម្ដាប់សន្តិសុខសម្ដេចត្រូវបញ្ជាក់ម្ដងទៀតថាខ្ញុំអត់មានគណៈបកណាទេខ្ញុំអត់បានចូលជាសមាជិកគណៈបកណាទាំងអស់គណៈបកសង្គ្រោះជាតិសង្គ្រាំងស៊ីខ្ញុំអត់បានចូលជាសមាជិកទេអត់បានសញ្ញាជាបានចូលសមាជិកបងប្រាក់ប្រចាំខែខ្ញុំអត់មានមែននៅក្នុងគណៈកម្មការទៅឡងបិទអីនោះទេគ្រាន់តែគាំទ្រហើយក៏គ្មានលុយគ្មានកាក់គ្មានពេលអីទៅជួយដែរបានតិចតួចប៉ុណ្្នឹងទេគាំទ្រតែប៉ុណ្្នឹងទេដូចជាកំចោលតែខ្ញុំនឹងក្រុមឧទាមកំចោលតែខ្ញុំក្បត់ជាតិថាខ្ញុំបាក់ប្រឆាំងខ្ញុំអត់មានបាក់ណាទាំងអស់ហើយគោលនយោបាយចោលខ្ញុំថាធ្វើនយោបាយនេះហើយនយោបាយនេះហើយនយោបាយគោលការណ៍នេះហើយជាគោលការណ៍នយោបាយនេះហើយជាមូលដ្ឋានគោលជំនឿហើយខ្ញុំបានជំនឿប្រមាណដងហើយគឺយើងដឹកនាំរបៀប Jesus CEO ព្រះយេស៊ូវជា CEO ជំនឿដឹកនាំជិះហើយមកដល់ទៀតខ្មែរប្រកាសមួយមួយចើទៅជាអ្នកប្រាជ្ញកំពីអស់ហើយមួយគិតតោះគិតតាំងនឹងទំជឿបានប្រមាណឆ្នាំនឹងបានសិក្សាជំនឿប៉ុណ្ណាគ្រោះថ្នាក់បញ្ហារឿងប្រតិស្តង់គ្រោះថ្នាក់ជំរាបម្ដងទៀតចាំខ្ញុំរកអាខ្វូតនឹង quotation នឹងពីម៉ាតាំងលូទ័រគាត់ថាបើអានទៅពីតែម្នាក់ឯងទេនៅគៀនចាហៀង corner កាច់ជ្រុងខាងរួដល់តាន់ចាំខ្ញុំរកអាខ្វូតនឹងពីរបស់ម៉ាតាំងលូទ័រគាត់ម៉ាតាំងលូទ័រហើយបើអានច្រើនដងហើយហើយអរគុណដល់លោកគ្រូចាស់ចាស់នេះបានបកប្រែវិជាសមោធានខាងថតនឹងគាត់កំពុងដឹងហ្នឹងណា
ครูจ๊ะๆนั่นนะคือมีคนจะมีปัญหาปราจะปราออกដូច្នេះប្រយ័ត្នមែនតើក្នុងការដែលយើងនៅស្ទើរឡើងនិយាយអង់គ្លេសទៅអ្នកខ្លះគេចេះទីទានខ្ញុំលេងក្នុង Facebook និយាយខ្មែរបស់អង់គ្លេសបងមកឃ្លៀខ្មែរមកឃ្លៀអង់គ្លេសខ្ញុំខ្មែរអាមេរិកចាំមិនចេះសម្ដៅទៅខ្មែរស្រុកខ្មែរណានិយាយនេះគឺមើលឃើញមកស្រុកអាមេរិកតែតាគឺមើលឃើញមកស្រុកមកអឺរ៉ុបតែតាវាសម្ដៅទៅ target ចំណងពងមកទៅស្រុកខ្មែរណាបើរៀនអង់គ្លេសកម្រិតយើងវាខ្ពស់ណែនិយាយអង់គ្លេសណែតែសិភៅអង់គ្លេសយើងអាចចិត្តបានដែរអាចយល់អត់បានប្រហែលដែរនៅប្រទេសហ្វីលីពីនគេនិយាយភាសាគេផងគេនិយាយភាសាអង់គ្លេសផងលាយទាំងអស់គ្នាដូច្នេះត្រូវយល់ background ប្រភពខ្ញុំកើតឡើងមកខ្ញុំចេះពាក្យបារាំងមួយម៉ាត់មួយម៉ាត់ហើយមិនទាន់ចេះនិយាយខ្មែរផងនៅចាំឡើយព្រោះពួកខ្ញុំគាត់និយាយជាមួយពួកម៉ាក់គាត់ចិត្តបុត្រជេចិត្តអីយ៉ាងនោះស្អីបុត្រជេបងពីនោះនិយាយលើបាច់ចិត្តបុត្រជេថាវាកាចិត្តវាខ្វះតាំងពី6ផ្លាយមកនោះនិយាយលើថាវាកាចិត្តចឹងអីគេចាស់ចាស់ពីដើមគាត់រៀនក្រុមបារាំងមន្ត្រីហ្វុងស៊ីណែពីដើមគេរៀនក្រុមបារាំងឡា